ទូរទស្សនិកជនជាទីមេត្រីមុននឹងជួបដល់ការប្រកួតគូខ្សែក្រវ៉ាត់គូទី1ក៏ឈិតកាសនេះក៏ស្ដាប់នៅចម្រៀងនៅពីក្រុមភីបែនរបស់យើងបន្តិចសិនបាទជាបងក្រោយបងមិនបន់ដោយឲ្យកើតឡើងទេហេតុអ្វីចិត្តតែស្នេហ៍មានមីតែខ្លួនឯងគិតនៅអីហេតុអ្វីបងប្រាប់ពីសំដីមកដាក់អូនបែបនេះក្រែងអូនធ្វើគ្រប់យ៉ាងដើម្បីថ្លៃជាយាមយកចិត្តបងរាល់ថ្ងៃហើយផលឬចង់ឲ្យមានថ្ងៃបងសុំទងដែលបងលាក់បាំងអូរាល់ថ្ងៃហើយផនុងក៏ព្រោះខ្លាចស្រីខូចចិត្តហើយថ្ងៃនាងបងចង់ប្រាប់អូនពីកាពិតមានរឿងអ្វីហួមិនអូនត្រៀមចិត្តសម្រាប់តទៅតើរូបអូនស្អប់បងដែរទេបើសិនបងមានគេហើយតាក់តងនឹងអូនបងដឹងខ្លួនខុសមិនហាមបេះដូងទូលល្អអូនធ្វើឲ្យបងហាមចិត្តខ្លួនឯងមិនបានហើយវៃមកទៅតែនិយាយអូនជាអ្នកទីបីទីរៀងជ្រៃស្នេហ៍ក៏មិនចង់ឲ្យខំបងនឹងដកប្រាអរគុណវេលាទាំងប៉ុន្មានធ្លាប់ដល់ក្ដីសុខឲ្យគ្នាអរគុណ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 ស្រាប់ស្នោតតែដៃផងដែរចាអរគុណបាទហេហេសុខចិត្តទេអូនលើបងហើយសុខចិត្តទេអូនលើបង
សំខាន់ពេលឯងលើសបងតន្តិចតែបងសុំឯងលើសបន្តិចវិញអត់តែបានបន្តិចអស់ចិត្តទេចង់លើសអីលើសអីក៏បានដែរអេអត់ទេឲ្យបងប្អូនកាត់យល់មែនទេបងប្អូនបាទសុំសំឡេងមួយទៀតមកអញ្ចឹងបាទអរគុណអរគុណមកខ្ញុំបាទចាំសុំមួយទៀតមកបាទអូបាទអត់ស្អីស្អាតបាទសំឡេងខ្លាំងណាស់បាទអរគុណបាទជាចុងក្រោយខ្ញុំបាទតាពីនេះអរគុណដល់បាទស្ថានទូតបាយ័នដែលបានផ្ដល់ធានាជូនបាទសម្រាប់ខ្ញុំបាទតាពីនេះដើម្បីចូលរួមបាទកំដរបច្ចកាកាន់តែសប្បាយរីករាយជាបន្តអរគុណបាទលើរីករាយបាទជាមួយនឹងបាទការប្រកួតបាទជាបន្តទៀតអរគុណចាអរគុណចាជួបគ្នានៅឱកាសក្រោយផងដែរចាអរគុណបាទសូមសម្រាប់មួយផ្លិតសិន